រុស្ស៊ីបាននិយាយថាអឺរ៉ុបនឹងបាត់ពីផែនដីបើលោកខាងលិចហ៊ានផ្គត់ផ្គង់មីស៊ីលដល់អ៊ុយក្រែនប្រទេសរុស្ស៊ីរុស្ស៊ីបន្តធ្វើការប្រមានដល់ប្រទេសលោកខាងលិចថាអឺរ៉ុបនឹងបាត់ខ្លួនពីផែនដីដោយសារវិបត្តិនុយក្លេអ៊ែប្រសិនណាបើលោកខាងលិចហ៊ានផ្គត់ផ្គង់មីស៊ីលដល់អ៊ុយក្រែន ការគម្រាមគំហែងដកដៅក្ដៅក្កុកនេះកើតឡើងបន្ទាប់ពីលោកវិចលូវវ៉ូឡូឌីនដែលជាប្រមុខរដ្ឋឌូមារបស់រុស្ស៊ីបានរិះគន់លោករ៉ាដូស្លូវស៊ីកូស្គីអតីតរដ្ឋមន្ត្រីការបរទេសរបស់ប៉ូឡូនដែលកាលពីពេលថ្មីៗនេះបានប្រាប់សម្ព័ន្ធមិត្តលោកខាងលិចឲ្យបន្តផ្តល់អាវុធទំនើបទំនើបដល់មេនអត្តពលដើម្បីឡោមព័ទ្ធការភៀសទីក្រុងគៀវជាមួយគ្នានោះផងដែរលោកស៊ីកូស្គី បានប្រាប់ទូរទស្សន៍ Espresso របស់អ៊ុយក្រែនថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានបំពេញលើអនុស្សារណៈទីក្រុង Buldabel កាលពីឆ្នាំ1994ស្ដីពីការធានាសន្តិសុខហើយការបំពេញនេះនឹងបង្ហាញអំពីភាពត្រឹមត្រូវនៃការចែកចាយអាវុធនុយក្លេអែរពីលោកខាងលិចដល់អ៊ុយក្រែនក្នុងការការពារឯករាជ្យភាពរបស់ខ្លួន ទោះជាយ៉ាងណាលោក Volodinn បានริគុនការកាត់សម្គាល់នេះដោយបានសរសេរលើបណ្ដាញ Telegram យ៉ាងដូចនេះថាជាមួយនឹងអ្នកតំណាងបែបនេះជនជាតិអឺរ៉ុបនឹងមានបញ្ហាធ្ងន់ធ្ងរជាងអ្វីដែលពួកគេកំពុងជួបប្រទេសសពថ្ងៃនេះដូចជាបញ្ហាជនភៀសខ្លួនអត្រាអតិផរណានិងវិបត្តិធម្មពល Zikowski កំពុងតែបង្កជំនួសនុយក្លែអ៊ែរនៅអឺរ៉ុបហើយគេមិនបានគិតអំពីអនាគតអ៊ុយក្រែនឬប៉ូឡូញនោះទេ ហើយក្នុងករណីសម្ nar របស់គេត្រូវបានបំពេញប្រទេសទាំងនេះនឹងឡើងមានលើផែនដីហើយក្នុងនោះរួមទាំងអឺរ៉ុបផងដែរចំណែកលោក Zelenskyy ឯណោះវិញបានបដិញ្ញានឹងរំដោះទឹកដីទាំងអស់ពីរុស្ស៊ីមកវិញប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelenskyy បាននិយាយថាអ៊ុយក្រែននឹងរំដោះទីក្រុង ទីប្រជាជននឹងដំបានទាំងអស់មកវិញដែលបច្ចុប្បនកំពុងតែការកាប់ដោយกองទ័ពរុស្ស៊ីយើងនឹងត្រឡប់ទៅទីក្រុងអ៊កអ៊ែនសិនប្រជាជនអ៊កអ៊ែនសិននឹងជួគកងទ័ពរបស់យើងនៅតាមដងផ្លូវនៅក្នុងទីក្រុងយើងនឹងត្រូវការទីក្រុងម៉ារីយូពុលហើយនឹងផ្ដល់ឱកាសដល់ប្រជាជននៅក្រុងម៉ារីយូពុលក្នុងការរួចនៅដោយគ្មានភ័យខ្លាចនេះលោកបានបញ្ជាក់ទៀតថាយើងនឹងត្រូវការទីក្រុងម៉ារីយូពុល ហើយយើងនឹងរំដោះទីក្រុងនេះជាលើកទី3ទីក្រុងនេះត្រូវបានរំដោះចេញពីពួកណាស៊ីនៅឆ្នាំ1943និងម្ដងទៀតនៅថ្ងៃទី13ខែមិថុនាឆ្នាំ2014ពីក្រុមផ្ដាច់ខ្លួនគ្រប់ត្រួតដោយរុស្ស៊ី